អតីតមេដឹកនាំបកប្រឆាំងលោកសំរងស៊ីចោទថាមេដឹកនាំបកកាន់អំណាចលោកហ៊ុនសែនកំពុងតែកាត់ទឹកដីខ្មែរជាកង់កង់ដោយនំអន្សមតាមរយៈនៃការដាក់ខេត្តខ្មែរចូលទៅក្នុងតំបន់ត្រីកោណអភិវឌ្ឍ CLV ម្ដងមួយដំណាក់កាលម្ដងមួយដំណាក់កាលដើម្បីលក់ទៅឲ្យវៀតណាមនិងចិនលោកសំរងស៊ីសរសេរនៅលើទំព័រ Facebook របស់លោកនៅថ្ងៃនេះថាប្រទេសកម្ពុជាក្នុងសម័យគណៈបកប្រជាជនកម្ពុជាគ្រប់គ្រងប្រទេសលោកហ៊ុនសែនបានកាត់ទឹកដីខ្មែរជាដុំជាដុំលក់ទៅឲ្យប្រទេសចិននិងលក់ទៅឲ្យវៀតណាមដូច្នេះមិនដឹងថាតើប្រទេសកម្ពុជានឹងនៅសល់ទឹកដីសម្រាប់កូនខ្មែរចំនួនក្រោយឬក៏អត់ទេនោះលោកសំរងស៊ីអះអាងថាប្រជាជនខ្មែរទាំងអ្នករស់នៅក្នុងស្រុកនិងអ្នករស់នៅក្រៅស្រុកច្រើនលើសលប់ដូចជានៅប្រទេសកូរ៉េខាងត្បូងប្រទេសញូហ្សេឡង់ជប៉ុននិងបារាំងជាដើមកំពុងតែប្រឆាំងតវ៉ាមិនព្រមឲ្យលោកហ៊ុនសែនកាត់ទឹកដីខ្មែរទាំង4ខេត្តដាក់ចូលទៅក្នុងតំបន់ត្រីកោណអភិវឌ្ឍ CLV ដាច់ខាតអតីតមេដឹកនាំបកប្រឆាំងរូបនេះបញ្ជាក់ថាការដាក់ខេត្តខ្មែរចូលទៅក្នុងតំបន់អភិវឌ្ឍរួមគ្នានេះលោកពិតជាមានការព្រួយបារម្ភពីអនាគតកូនខ្មែរចំនួនក្រោយនិងអនាគតប្រទេសជាតិខ្លាំងណាស់ដែលនឹងបាត់បង់ទឹកដីរបស់ខ្លួនទៅប្រទេសវៀតណាមលោកសំរងស៊ីបញ្ជាក់ថាដើម្បីទប់ស្កាត់ការបាត់បង់ទឹកដីទៅថ្ងៃអនាគតពលរដ្ឋខ្មែរម្ចាស់ប្រទេសទាំងអស់ត្រូវរួមគ្នាបញ្ឈប់និងបញ្ចប់ទង្វើក្បត់ជាតិរបស់លោកហ៊ុនសែនចំពោះគម្រោងអភិវឌ្ឍរួមគ្នាជាមួយវៀតណាមនៅពេលនេះចំណែកតំណាងរាជគណៈបក្សប្រជាជាតិលោកអ៊ុំសំអានបានសរសេរនៅលើទំព័រ Facebook របស់លោកកាលពីថ្ងៃទី4ខែសីហាឆ្នាំ2024ថាយោងតាមសារព័ត៌មាននៃក្រសួងការពារជាតិវៀតណាមដែលបានចុះផ្សាយកាលពីថ្ងៃទី23ខែវិច្ឆិកាឆ្នាំ2016បានបង្ហាញថាផលប្រយោជន៍ដ៏ធំបំផុតពីតំបន់ត្រីកោណអភិវឌ្ឍគឺប្រជាជនវៀតណាមអាចធ្វើដំណើរចេញចូលដោយសេរីដោយមិនត្រូវការវីសាឬទិដ្ឋាការក្នុងការឆ្លងដែនចូលប្រទេសកម្ពុជានិងប្រទេសឡាវឡើយលោកអ៊ុំសំអានលើកឡើងថាតំបន់ត្រីកោណអភិវឌ្ឍនេះយ៉ាងហោចណាស់មានប្រជាជនវៀតណាមជាង7លាននាក់នៅក្នុងខេត្តទាំង5របស់គេរីឯកម្ពុជាមានប្រជាជនតែជាង50ម៉ឺននាក់តែប៉ុណ្ណោះដូច្នេះបើរដ្ឋាភិបាលវៀតណាមបង្ហូរជនជាតិវៀតណាមតែជាង3លាននាក់ចូលក្នុងទឹកដីខ្មែរក្នុងខេត្តទាំង4នោះវៀតណាមក៏នឹងអាចយកខេត្តខ្មែរទាំង4ដោយងាយស្រួលដែរនៅពេលអនាគតលោកអះអាងថាក្រុមហ៊ុនវៀតណាមទទួលបានដីសម្បត្តិសេដ្ឋកិច្ចជាង200,000ហិកតានៅតំបន់អភិវឌ្ឍត្រីកោណដែលមានកម្មករជាង700,000នាក់ហើយកម្មករទាំងអស់នោះជាង 90% គឺជាជនជាតិវៀតណាមដែលកំពុងរស់នៅក្នុងដីសម្បត្តិសេដ្ឋកិច្ចរបស់ក្រុមហ៊ុនវៀតណាមទាំងអស់នោះលោកអ៊ុំសំអាតបញ្ជាក់ថាបច្ចុប្បន្ននេះកម្មករវៀតណាមបានសាងសង់ផ្ទះរស់នៅជាអចិន្ត្រៃយ៍និងកើតកូនពូនជាចៅរាប់សែននាក់នៅក្នុងដីសម្បត្តិសេដ្ឋកិច្ចក្នុងខេត្តម៉ៃតាបូនេះខណៈដីដែលក្រុមហ៊ុនវៀតណាមកំពុងគ្រប់គ្រងទាំងអស់នោះគឺត្រូវរដ្ឋាភិបាលជួលឲ្យវៀតណាមរាប់សិបឆ្នាំទៀតដូច្នេះក្នុងរយៈពេលនៃការជួលនេះមិនដឹងថាតើជនជាតិវៀតណាមនឹងបង្កើតកូនកើតចៅពួកគេច្រើនសែនអ្នកប៉ុណ្ណាទៀតនោះទេជុំវិញបញ្ហានេះក្រុមប្រឹក្សា23 ដុល្លារ 1991បានចេញសេចក្តីថ្លែងការណ៍ពាក់ព័ន្ធនឹងតំបន់ត្រីកោណអភិវឌ្ឍដែលទើបតែនឹងត្រូវបានផ្សព្វផ្សាយជាសាធារណៈនៅពេលនេះថាការដាក់ខេត្តខ្មែរទាំង4ក្នុងតំបន់ត្រីកោណអភិវឌ្ឍរួមគ្នានេះគឺស្មើនឹងកាត់ទឹកដីខ្មែរឲ្យទៅវៀតណាមរួចទៅហើយប្រភពដដែលលើកឡើងថាចាប់តាំងពីឆ្នាំ1979មកវៀតណាមបានឈ្លានពានប្រទេសកម្ពុជាដោយប្រើកម្លាំងទ័ពនិងបន្តការឈ្លានពានដោយការបង្កាត់ពូជតាមរយៈនិកុម្មជនវៀតណាមដែលបង្ហូរឲ្យទៅរស់នៅលើទឹកដីកម្ពុជាដោយសារតែគេមានប្រជាជនច្រើន។